គ្នាវល់ត្រឡប់មកវិញមកកាន់ channel ត្រង់វីដេអូខានជីកង់ជាមួយបាទថ្ងៃនេះខ្ញុំជិះពីសៀមរាបទៅមកគោលហើយជាមួយ FIXGEAR ខ្ញុំហើយខ្ញុំនឹង review កង់ខ្ញុំថានៅលើ FIXGEAR ហ្នឹងមានអីខ្លះពេលដែលខ្ញុំឈប់ដំណាំឡើងអូខេ enjoy the journey bye byeឥឡូវខ្ញុំដល់គីឡូទី38មានអារម្មណ៍ថាតឹងមែនតើដោយសារតែខាងជីកង់យូរហើយប្រច្រាស់ខ្យល់ខ្លាំងមែនតើឥឡូវ quickly review កង់ខ្ញុំថាទៅលើកង់ខ្ញុំមានអីគេខ្លះតោះខ្ញុំទៅផ្ទះប្រហែលជា2យប់អញ្ចឹងអីវ៉ាន់នៅក្រោយកៅអៅ2 play 3 4 play អញ្ចឹងក្នុងនេះកៅអៅសុតហ្មងអត់មែនទេ top review មុនហើយកបោក Pro ហើយ frame back បាទសម្រាប់ដាក់ fully waterproof យើងអាចដាក់ទូរស័ព្ទដៃបាននៅក្នុងហ្នឹងហើយខ្ញុំមានខាងមុខនេះបាទរៀងតាំងប្រច្រាស់ខ្យល់ក្នុងតិចប៉ុន្តែ useful ដោយសារតែខ្ញុំដាក់អីវ៉ាន់គ្រឿងថតគ្រឿងអីផងឥឡូវខ្ញុំនៅសស្ដំបាទនៅកន្លែងគេលក់មាន់ច្រើនអញ្ចឹងគឺច្រើននៅកាហ្វេនេះខ្ញុំមកនេះប៉ុន្តែឥឡូវអត់មានអីសោះនេះហើយខ្ញុំរកឃើញទឹក2ដបហើយនឹងមានតែក្រែមតែប៉ុណ្ណឹងអត់មានអីទៀតទេអូខេញ៉ាំក្រែមបន្តិច refill add royal D ព្រោះ30 គីឡូហើយខ្ញុំប្រហែលខ្ញុំលែនបន្តិចហើយញ៉ាំអញ្ចឹងប្រហែលខ្ទង់20គីឡូខ្ញុំឈប់មួយសានទៀតទៅរកអីញ៉ាំមិនអញ្ចឹងទេ energy ខ្ញុំ drop ហើយអញ្ចឹងត្រូវ maintain energy បានអូខេ see you on the road អូខេ back on the road ឈប់តាមបានមកខ្ញុំញ៉ាំទេខ្ញុំសង្ឃថាប្រហែលខ្ទង់ពួកកន្លែងតិច check point ហើយខ្ញុំនឹងរកកន្លែងណាស្ងាត់ស្ងាត់គេមានអីញ៉ាំតិចញ៉ាំរួចបាយខ្ទង់40គីឡូទៀតគីឡូទី100ខ្ញុំឈប់មួយសានទៀតដើម្បី check up refill មួយសានទៀតអូខេ see you សួស្តីអ្នកគ្នាអូខេឥឡូវខ្ញុំដល់កន្លែងខ្ញុំថាខ្ញុំជិះឲ្យគ្រប់60គីឡូបានខ្ញុំជប់ញ៉ាំតែ50គីឡូជាងទេមានអារម្មណ៍ថាឃ្លានមែនតើអញ្ចឹងញ៉ាំបាយសិនហើយមួយទៀតវានៅចិត្ត check point អញ្ចឹងយើងឆ្លេញពីកន្លែងទៅថ្មគោលហើយជានៅស្ពានតប៉ុនហ្នឹងគេដាក់ check point អញ្ចឹងចាំញ៉ាំបាយរួចមើលតើឆ្លងកាត់វាមិនដែរអូខេខ្ញុំជិះបាន50គីឡូខ្ញុំបាយហើយហើយយើងនៅកន្លែងបាយនឹង check point សួរគេមិនគេថាបងគេអត់ឆៃទេពីក្រោយឆៃតែបានឥឡូវយើងជាមួយអាចថតបានអត់ទៅប្រកឡើងចេញ See you there Okay update ខ្ញុំដល់កន្លែង check point ខ្ញុំអត់ថតស្អាតទេដោយសារតែអញ្ចឹងកង់គេអត់ឆៃទេគឺឲ្យទៅតែម្ដងអញ្ចឹងស្រួលតែម្ដងអូខេ see you អូខេ update ទី2បងជិះបាន5គីឡូពីក្រឡាញ់មេឃកំពុងតែខ្ញុំ waterproof ប៉ុន្តែអត់ធានា 100% ទេខ្ញុំប្រហែលជាបានថតវីដេអូពេលភ្លៀងទេដោយសារតែវាអត់ច្បាស់ហើយអត់ឃើញស្អាតអញ្ចឹងបើសិនជាភ្លៀងខ្លាំងហើយអាចរកកន្លែងឈប់តែឬក៏ជិះកង់តាមអូខេ see you on video តែបីភ្លៀងតិចតិចហើយបាទនេះឡើងក្នុង1 degree ឡើងគួរបាទតែស្រាប់វិញវាទៅនេះហើយអូខេ let's go អាប់ដេតភ្លៀងតែវាខ្លាំងហើយបញ្ហាសំខាន់ខ្យល់គឺច្រាស់ខ្យល់តែម្ដងសង្ឃឹមថាជិតដល់ប្រទេសព្រះយើងទៅយើងជិះតាមផ្លូវស្មៅជិះតាមផ្លូវស្មៅហ្នឹងគឺខ្យល់ដូរទិសហើយអញ្ចឹងនៅសល់កូនទួល2កូន
đuôi đi chim đảo cho bây giờ đi xuôi đi về răng liền ấy thì kia những đọc là bật vào tầm tới máu cho nó chỉ sạc chừng món người làm là xua chỉ thu chừng món tại ở cái lăng tầm đó smooth ខ្លាំងមែនតើហើយខ្ញុំធ្វើបាន107គីឡូអីចុះទៅ20គីឡូជាង20គីឡូជាងខ្ញុំទៅដល់ផ្ទះខ្ញុំរំថា smooth មែនតើទូជើងទៅអូខេ see you on the road គីឡូទី134ចឹងសល់តែខ្ទង់5គីឡូទៀតដល់ផ្ទះហើយពលអស់មែនតើហើយតែសោះទីសារផ្លូវនេះ smooth មែនតើបដៅខ្យល់អញ្ចឹងមានកណ្ដាលជាតិតិច